Actually, she would have gotten more pain and suffering, 3,000 of med pay, and then 3,000 tacked on to her settlement for medical bills, kind of a thing. So as I say, this is just kind of, a game that we play. But, the insurance companies have their games that they play. Right. And finally, the Supreme Judicial Court is saying, okay, Haskell, okay, plaintiffs, here's a game you can play. So for sure, that means that, it's always good to buy a medical med pay with your insurance company, because that's come to the end, right? Thank you. That's what you try to help the insurance company to make sure the client buy more med pay. It's good for the clients. It's great good for insurance, and also good for the people who get involved in accident, and also good for attorneys. That's correct. All parties be happy. That's correct. It's a cheap coverage. People really should buy it. As I say, I buy $25,000 worth. It costs me $30 a year. And that is the takeaway. The rest of it, I'll figure out. Okay. ចង់សង្ខេបតិចបាទពួកគាត់និយាយច្រើនហើយដែលសំខាន់ដែលពាក់ព័ន្ធនឹងរឿងគាត់ចង់និយាយគឺថាពីមុនពីមួយខែមុនមកកាលណាយើងមានពាក់ព័ន្ធនឹងការគ្រោះថ្នាក់ចរាចរណ៍ផ្សេងហើយកាលណាយើងមានការទៅពេទ្យអស់ថ្លៃបងថ្លៃពេទ្យច្រើននាំធ្វើឲ្យផលប្រយោជន៍ដែលគេអាចដែលមេធាវីអាចឆ្លោះយកថវិកាមកជួយបងប្អូនដែលពាក់ព័ន្ធនឹងការពាក់ព័ន្ធនឹងគ្រោះថ្នាក់ចរាចរណ៍ដើម្បីជួយរំលោះនៅគេហៅផែនសាស្ត្រវិញហ្នឹងគឺថាវាអាចបានលុយតិចម្ល៉េះហើយការអ្វីដែលទៅបានចេញមកពីខែមុនគឺថាជាចំណងល្អមួយចំពោះបងប្អូនយើងអ្នកបើកឡានមិនមែនថាមិនចង់បង្ខំបងប្អូនមានការគ្រោះថ្នាក់ចរាចរណ៍ក៏តែការចេញមកគឺថាបើកាលណាយើងគឺជាសិទ្ធិរបស់យើងទេទិញបន្ថែមនៅក្រមេតភ័យពីក្រុមហ៊ុន insurance ហើយវាថោកទេបាទ $5,000 ទៅ $25,000 លោក Louis គាត់បងបន្ថែមគឺថា$30ក្នុងមួយឆ្នាំគឺថាវាអាចជួយរំលោះថ្លៃពេទ្យថ្លៃបងថ្លៃពេទ្យបាទកាលណាយើងបងថ្លៃរំលោះពេទ្យហើយបើសិនយើងមានប្រាក់ធានាសុខភាពថែមទៀតពីកន្លែងយើងធ្វើការងារគឺថាចូលជាមួយនឹងមេភ័យគឺថាយើងអាចមានលទ្ធភាពមេធាវីអាចមានលទ្ធភាពនឹងឆ្លោះដើម្បីរកថវិកាជូនបងប្អូនដែលជាជនរងគ្រោះបានច្រើនជាងមុនបាទនេះគឺគាត់ជាបើចង្រៃបាទសង្ខេបតបាទបានចាំបាទ Should we wrap this up and go on to the next topic? Actually, I think Richie just wrapped it up. Yeah, I know. So I think just before we wrap up, I think you just want to take a little 5-minute break before we go into the next topic. Because I have a great immigration topic. Yes, it'll be more interesting. You guys like for me to talk about. Yeah. So I look say pretty much សូមរងចាំតាមដាននៅវគ្គទី2របស់យើងក៏លោក Louis Haskell នឹងនាំព័ត៌មាននៅព័ត៌មានផ្សេងពាក់ព័ន្ធនឹងរឿងផ្នែកអន្តរប្រវេសន៍ដល់ខ្ញុំបាទសូមសម្រាប់ចំនួន2មីនុតសិនបាទសូមតាមដានបាទហើយ DVD នេះគឺជាវីដេអូមួយស្ដីអំពីការដោះលែងនៃមិនសកម្មជនទេគឺលោកបនសំណាងហើយនិងលោកសុកសំអឿនដែលជាគេហៅថាឃាតករសបនិមិត្តនេះណាសម្រាប់គេចោទថាលោកទាំងពីរហ្នឹងបានសម្រាប់លោកជាវិជាណាហើយតាមពិតទៅគាត់ជាឃាតករសបនិមិត្តទេគេចាប់គាត់ដើម្បីជំនួសឃាតករពិតប្រាកដហើយឃាតករពិតប្រាកដហ្នឹងគឺអត់ទាន់រកឃើញនៅឡើយទេដូច្នេះគាត់បានមេធាវីគាត់បានតវ៉ាទៅដល់ Supreme Court គឺតុលាការកំពូលហើយចៅក្រមតុលាការកំពូលហ្នឹងបានដោះលែងគាត់កាលពីសប្តាហ៍មុនដោយសម្អាងថាផុសតាងអត់គ្រប់គ្រាន់ទេបាទសូមអញ្ជើញទស្សនាដូចតទៅបាទសូមអរគុណ To talk about the Radio Free Asia ចំណាត់ការនោះមិនត្រឹមត្រូវសម្រាប់ខ្ញុំទេបាទខ្ញុំមិនអាចទទួលយកបានតែចាប់ពីថ្ងៃទី25ខែកញ្ញាឆ្នាំ2013នេះបាទខ្ញុំយល់ឃើញថាតុលាការបានរកយុត្តិធម៌ឲ្យខ្ញុំតុលាការកំពូលលើកឡើងតុលាការថ្នាក់ក្រោមទាំងពីរខ្ញុំមិនដឹងថានិយាយយ៉ាងម៉េចទេមិនដឹងជាគាត់មានសមត្ថភាពឬក៏អត់សមត្ថភាពទេរឿងនឹងខ្ញុំអត់ដឹងច្បាស់ដែរសូមថ្លែងអំណរគុណដល់លោកចៅក្រមនៃតុលាការកំពូលទាំង9រូបនឹងបានផ្ដល់យុត្តិធម៌ជូនខ្ញុំសូមឲ្យលោកចៅក្រមទាំង9រូបមានសុខភាពល្អនិងសម្រេចទុកពេញការងារភារកិច្ចទាំងអស់ហើយខ្ញុំបាទក៏សូមអរគុណដល់អង្គការលីកាដូដែលមានអ៊ំស្រីពងជីកិច្ចតាមជួយខ្ញុំរហូត
ដល់ពេលដែលខ្ញុំមានទុកគឺមានអ៊ំស្រីគង់ជីកិច្ចហើយដែលតាមជួយខ្ញុំបាទគឺមួយខែ$100សម្រាប់ខ្ញុំបាទបូនសំណាងចាយវិញទៅក្នុងពន្ធនាគារមានអង្គផ្សេងនឹងទៀតបាទសំបីដែលតម្លៃចាយវិញទៅលើមេធាវីក៏អ៊ំស្រីបានជួយដល់ខ្ញុំបាទផងដែរសូមឲ្យអ៊ំស្រីមានសុខភាពល្អព្រមទាំងបុគ្គលិកទាំងអស់សម្រាប់គ្រប់កិច្ចការងារភារកិច្ចទាំងអស់សូមថ្លែងអំណរគុណដល់មេធាវីរបស់ខ្ញុំបាទលោកជុំសវណ្ណលីសូមលោកមានសុខភាពល្អបាទសូមថ្លែងអំណរគុណដល់អង្គការជាតិអន្តរជាតិទាំងអស់ដែលបានតាមជួយខ្ញុំបាទពីដើមរហូតដល់ចប់បាទសូមថ្លែងអំណរគុណមានអារម្មណ៍ថាឆ្នាំនេះខ្ញុំមានការរីករាយសប្បាយប្រៀបបានដូចជាខែលដែលប្រឡាក់លើខ្លួនខ្ញុំពោដែលគេលាបនោះវាត្រូវបានសម្អាតជ្រះអស់ខ្ញុំឡើងមានផលល្មោះកើតល្មោះអីលើខ្លួនទៀតហើយកាលដែលលោកចៅក្រមគង់ខ្សែកាត់ខ្ញុំប្រកាសថាឲ្យជាប់20ឆ្នាំនោះខ្ញុំប្រៀបបានដូចជាគេសម្លាប់ទាំងរស់គឺខ្ញុំដាច់ផ្ងាយតកោខ្ញុំតែមានអ្នកចាប់ទេពេលនោះកុំអីខ្ញុំនឹងវាប្រហែលជាដាច់ខ្សែឈាមស្លាប់ពេលនោះទៅហើយតែក្រោយនៅពេលនេះគឺខ្ញុំមានអារម្មណ៍ធ្ងន់ដូចជាមានគុណបុណ្យបារមីពីព្រះអង្គណាដែលលោកជួយតាំងពីព្រះមហាក្សត្ររហូតដល់តុលាការកំពូលដែលលោកឥឡូវនេះលោកខ្លាយទៅជាអ្នកមានបុណ្យបាទចឹងហើយបានតែលោកធ្វើពេលនេះសុខសម្បឿនទទួលបាននៅដែលយុត្តិធម៌គេប្រកាសប្រពន្ធរដ្ឋាភិបាលគូរដ្ឋលោកគេថាទេថាពុំមានសេរីភាពគោលបំណងជួយជួយចង់ជួយថ្ងៃជួយខែជួយឆ្នាំជួយចាំជួយចង់ជួយលក្ខណៈប្រសាទណាត់គ្រោះការចេញទៅគ្រោះជាចូលមករក្សារៀបរៀងតាមទុកតាមសរសរោគទៅឲ្យទៅជំងឺប្របានទាំងរៃវិទ្យាសាស្ត្រជាសពលៀបទាំងប្រវត្តិទេបានទៅសង្គមសពជាទៅកំពុងទឹកទៅទៅពុទ្ធចាត់ទៅយ៉ាងពេញវេទត្រូវខាងខ្លួនពីវេវកាចាពលមេជួយជួយជាំគ្រោះថ្ងៃគ្រោះខែគ្រោះច្រើនគ្រោះចាប់គ្រោះចងគ្រោះលក្ខណៈគ្រោះសាមនៅគ្រោះកាច់ទៅជាចូលមករក្សារៀបរៀងតាមទុកតាមសោសាបរោសាអភ័យទៅជំងឺប្របានទាំងរៃវិទ្យាសាស្ត្រជាសពលៀបទាំងប្រវត្តិទេទៅសង្គមស្ថាប័នព្រះរាជអាជ្ញាគឺតំណាងឲ្យរដ្ឋសម្រាប់ចោតប្រកាន់លើជនណាមួយអញ្ចឹងបើសិនជាចុងក្រោយបំផុតនេះគាត់អត់មានទោសទេដោយសារតុលាការចេញសារក្រមថាពោគាត់មានសិទ្ធិប្តឹងទាមទារសំណងពីរដ្ឋមកវិញចាប់ខ្ញុំមកដោយខ្លួនខ្ញុំគ្មានកំហុសយកខ្ញុំមកធ្វើទរណកម្មផ្លូវចិត្តបាត់សេចក្តីថ្លៃថ្នូរបាត់កិត្តិយសរបស់ខ្ញុំណាអ្នកណាសងខ្ញុំបើមិនជឿឲ្យអស់លោកដែលចាប់ខ្ញុំនឹងគេស្រាក់ថោចេញទុកដើមមីឲ្យដេកក្នុងប្រគុណដែលអត់មានស្អីដណ្ដប់រួលស្អីកោយមិនបានមើលតើលោកមានអារម្មណ៍យ៉ាងណាដែរមិនត្រឹមប៉ុណ្្នឹងទេយកថងខ្មៅច្រកកាច់កកមកក្រោយទៀតដោយមិនចាំបាច់សួរនាំអីច្រើនទេបងការកំពូលក្រោយពីធ្វើការដេញដោលហើយពិនិត្យទៅលើផុសតាងឃើញថាផុសតាងទាំងអស់ហ្នឹងវាមិនស៊ីសង្វាក់ជាមួយនឹងអង្គហេតុក៏មិនស៊ីសង្វាក់ជាមួយនឹងចម្លើយរបស់ជនរងគ្រោះដែរហើយមួយទៀតគិតថាបនសំណាងដែលគាត់សារភាពដោយសារតែការបង្ខិតបង្ខំនិងការធ្វើទរណកម្មដោយយល់ឃើញដូច្នេះហើយបានតុលាការកំពូលសម្រាប់ធ្វើការលើកលែងចោទប្រកាន់ទាំងពីរឲ្យរួចផុតពីបទចោទហើយនឹងឲ្យបង្គាប់ឲ្យដោះលែងបាទហើយអ្វីដែលយើងសោកស្ដាយយើងឃើញថាយើងស្វាគមន៍មកចំពោះការសម្រេចរបស់តុលាការកំពូលដែលបានលើកលែងចោទប្រកាន់ទាំងពីរប៉ុន្តែអ្វីដែលយើងសោកស្ដាយគឺចំណុចមួយដែលតុលាការកំពូលសម្រេចមិនឲ្យអ្នកទាំងពីរនេះប្តឹងទាមទារសំណងគាត់ឡើងនេះមកបានឡើងអង្គុយឡើងនេះមកបាទដែលយើងវិលត្រឡប់មកវិញហើយបាទសូមអរគុណបាទសូមខ្ញុំថាខ្ញុំឆ្ងល់ថានៅប្រទេសយើងកាលណាយើងចាប់មនុស្សចូលពន្ធនាគារដោយខុសដោយជនដែលគ្មានទោសជាប់គុណពន្ធនាគារ1ឆ្នាំ2ឆ្នាំ3ឆ្នាំរហូតដល់5ឆ្នាំក្តីដល់ពេលចេញមកវិញគឺថារដ្ឋាភិបាលបងថ្លៃជំងឺចិត្តជប់តាំងពីថ្លៃដែលយើងបាត់បង់ការងារបើចឹងយករកស៊ី1ឆ្នាំបាន100000បើថាជាប់គុក5ឆ្នាំទៅបាន50,000 បាតហើយនៅថ្លៃជំងឺចិត្តផ្សេងខ្ញុំឆ្ងល់តើបងអូនពីអ្នកដែលគេឲ្យរួចខ្លួននោះតើបានទទួលផលប្រយោជន៍អីដែរក៏បានត្រូវការឈឺចាប់ដែរតាមដែលខ្ញុំស្ដាប់វិទ្យុអាស៊ីសេរីកន្លងមកគឺថាគាត់ឥឡូវហ្នឹងគាត់អត់មានគំនិតថាចង់ប្តឹងចង់អីទេគាត់ចង់តែបានមករួចខ្លួនទេណាបាទហើយអ្នកដែលវិភាគហ្នឹងគាត់និយាយថាអាហ្នឹងគឺជាមូលហេតុមួយដោយសារគាត់មិនមានទំនុកចិត្តលើតុលាការនៅក្នុងប្រទេសកម្ពុជាទេបើសិនជាគាត់ប្តឹងក៏អត់ប្រយោជន៍ដែរហើយទី2គាត់ខ្លាចសុវត្ថិភាពផ្ទាល់ខ្លួនរបស់គាត់ណា
โดยเฉพาะกอดอัดตอนเกิดหาเรื่องประดังเรื่องไอ้นั่นเรา เอาเกี่ยวกับเอาบอลสายกอดทำไมกับมอยกอดประดังเดียวนี่ ว่าโดยที่มันมีในเตมา We just talk about the two poor guys that being accused of killing Chia, Yes. I asked them questions, whether just a point of conversation whether they got compensated through time that is served innocently in jail, So based on that, they got nothing because they didn't trust the justice system in Cambodia. So right now, you told us that you're going to bring a good news about the immigration visa, Yes. F2A visa. Yes. So tell us what is F2A visa is all about. Okay. As you know, if you're a United States citizen and you sponsor your spouse, your husband, your wife, by the way, the Immigration Service now recognizes gay marriage, so your gay partner, or your minor child, which is to say a child who is unmarried and under 21 years of age. Then, as soon as the paperwork is processed and it's sent to embassy, you get your spouse, your husband, your wife, your partner, your child, their visa, and they come to the United States, and there's no waiting list. If you're a resident alien, then you're in what's called, and you're sponsoring it, the same people, your spouse, your husband, wife, partner, or your unmarried child under 21. You're in the what's called the F2A category. Okay, and I've been practicing law for 26 years, and for all of those 26 years, there was a waiting list, and that waiting list was always several years, usually about 5 or 6 years before a resident alien could get their husband, their wife, their unmarried child under 21. But if you're a U.S. citizen, you don't have a waiting period. You don't have a waiting period at all. Okay. In August, for the first time... Last August. A month ago, a month and a half okay. ago, okay. For the first time in my career, the F2A category came current, meaning that there is no line, there is no waiting list, that a lawful permanent resident, a green card holder, can sponsor their husband, can sponsor their wife, can sponsor their unmarried child under 21, and get that child as quickly as a U.S. citizen can. So they have the same status now, the same as U.S. citizen in terms of waiting period. Well, it's not a matter of having the same status. The It's status, just that the process. the line cleared, That's it, and, the and process. so there was no wait. And now the October visa bulletin just came out, and that's where we see what the waiting lists are. And the October visa bulletin says that there's now a 1-month wait. Okay. Okay. Now, for all practical purposes, a 1-month wait It's is still better than 5 years. Well, it's better than 5 years, but for all practical purposes, a 1-month wait is no wait at all because it takes more than a month to process the paperwork. But what it says that is important is that the line is starting to reform. Okay. I mean, in August it was current, in September it was current, in October it's a month. So then, there's every reason to expect that in November it'll be 2 months, in December it'll be 3 months, and that, in 6 months from now, Maybe a year. They don't know. Well, that'll be, that'll become significant. And so I guess, so what I wrote in my blog, and by the way, we got caught looking at the VOKA Facebook page on this monitor over here, and I think I'm going to give you guys a plug. I'm going to go home and I'm going to like VOKA TV on Facebook. And you all go too. All right. And now I'm going to plug myself, Lowell Lawyer, all one word. And I posted about this topic. I posted in August on my Facebook page, on my law office Facebook page, when it went current, and I have blogged on my website, and I've posted on my Facebook page what I'm talking about now in terms of there being the 1 month. And what I said is that now is if you're a resident alien and you want to bring over your husband, wife, or unmarried minor child under 21, now is the time to get your paperwork in. That waiting 6 months will probably be the equivalent of waiting a year, because you'll have the 6 months that you've waited plus, what's likely to be a 6 month line at the embassy. Okay. បាទលោក Louis Haskell បានពំនាំនៅព័ត៌មានសំខាន់មួយពាក់ព័ន្ធដល់ផ្នែកអន្តរប្រវេសន៍ជាពិសេសដែលគេហៅថា F2A visa បាទការរឿងគឺថាសំខាន់ចំពោះបងប្អូនយើងដែលមិនទាន់ចូលសញ្ជាតិហើយបាន
การ green card อย่าง green card นะบ่ากับปีมุนมอกคือทำมุนคายผมไปในกระนองตอนนี้คือทาบอกโอนอย่างการ green card นั้น